anh ấy thà coi cho cả priêm nắng chỉ nè và cái lên là bay nhé lên là bay non là bay xi son nó cật và cái lên là bay nông hơi pre đồng miên vực hiện và ông cung nơi quạt chết tập quân mà ha và hi lư cái này dây to to kia màu nâng tha pre sama samput nâng và cái này rương ấy của lốt đắng này lư cái này dây to kia đấy nhổ rương ấy của pre sa mà nạ cô đâm và đông mà kru nâng đăng đây na đau mau là na mình đau mau là na kích chẳng mấy là na mình kích chẳng mấy là na kích là o là na kích là cọ nó cứ một cô đâm lục chìa tầng o phân tái quạt ọt chưa quạt mình chưa mà rồi phía đó tôi hỏi vây đại lư cái thá về ban từ chuông đội dương chẳng ná nhổ lư cái tha đọc đón bị cha thà mày mang ban chuông mà đo chẳng nghe nhôm mấy nhận nhôm chẳng bé nó nâng đôi cái tha khơi lư lột tê đọc đó mang ban mà đạp toa mà đo này chết của tha ban chẳng đây lư cái tha pa lau nó lư tam mà đặt vô để sẽ đáp đặt vô chạy đưa mơ toán luôn mơ moát lô cái cách ở mấy cái lô tê nè đọc mà mọc toán là ban được cho bản tỉnh chẳng nghe nhau mấy nâng à mà phong cho tầm ròm pre nó nhổ pre men và thời chốn ấy phục cốt chỉ ông mà cha anh nát được bao giờ cả priêm nâng có tha lư cái tha đọc đó mình smile nâng từ chụp lục mà đó mới tới kết tình này ngày ná từ chụp của cô đâm mà đó vậy bà ông phục cốt đây đấy nè vậy bà câu đâm vậy chòm chua chẳng ạ nghe nấu squat bà ông mình em ấy squat này vậy bà ông dương á đừng khởi bà ông mình em ấy squat là mình em ấy bà câu đâm chứ đó bà sạ mà nạ cô đâm bánh tay bà niêm lốt mến tại bà cô đâm mà ông nâng tê niêm lốt preha là hàng rư preha là hòn nâng có bà bột đấy nè sama samputho nâng có bà bột đây cái đấy vị chia trả là nạ sampan nào nâng có bà bột đây sốc tần tao bà bột đây lô của vị tu bà bột đây cái đấy nhìn không bà đệ sạ tam mà xa được thế bà bột đây cái đấy sạch tha tê và mình đâu xa năng bà bột đây phẹ của vị bà bột tiết chế nhìn không chế ha thì đổi che là dây mà nè khẳng đấy che đấy mà lỡ bà che sốt pi nè mẹ sốt pi sốt gọc đi tệ sao phẹ kẹ vi ạ đạ hăng sam ma sam put thô về chia cha đạ na sam pan nào cả vi tu nốt ta đào po re sát ma sa ra te sát tha te vẹt mẹ no sa năng phẹ kẹ vi tê trẻ ấy nhôm mấy trẻ ấy nâng bậc cái xua tao phục cốt mua ấy dừng bài tha phần niêm mấy cái lô đó phần niêm mà vợ ba dừng dây mua tao phục cốt mua ấy nâng dừng ai thà phục cốt phần niêm sạ mà nạ cô đồng phục cốt phần niêm lô của vị tu men lô của vị tu ấy nè lô của vị tu bần lô của vị tu bát sao của vị ở vị trục sao ní lô của vị tu sát tha tê vợ mà lúc xa năng nâng có phục bột đà nè pre sử dâm phu có phục bột đấy nè nhổ pre đầm miên bón phục bột đấy cho bà sa đá phục bột thế nhìn em sắt ra phục bột cho pre vị chết tầm mì á phục bột đấy phục bột tiền kìa đấy pre vị chết tầm mì á và ông chne mi hơi để tê và đa sài nữa pre chne mi hơi mi miên chết ba tranh và ông hơi nữa nâng nâng pre vị chết tầm mì có phục bột đài thế đấy nhỉ chẳng ngày nào đấy chạm tần nê tây hơi nhôm sẽ đạp vào đường phục bột phần đi phục bột rồi làm khẩu như tiết chẳng tới là ban tê hướng phục bột nâng tê
ទេពីរឿងអនាតបច្ចកៈព្រាមឯងដែលលោកឮគេថាពុទ្ធនឹងជ្រាបទាំងអស់តែគាត់អត់ទុកចិត្តសង្ស័យដល់ពុទ្ធជ្រាបតែកន្លែងចម្រើនអាកន្លែងបានអាកន្លែងវិនិច្ឆ័យបែបមិនបានជ្រាបទេមើលទៅដឹងតែកន្លែងណាដឹងដែរទេអាកន្លែងណាវិនិច្ឆ័យបែបមិនដឹងទេមើលទៅណែចេះឆ្ងល់ព្រះអញ្ចឹងញោមទៅបានថ្ងៃមួយគាត់ធ្វើដំណើរមកកាន់វត្តចេតពុនមកដល់សួរគេសួរឯងកន្លែងណាកន្លែងបកោដំលោកគង់នៅណាសួរសាវកព្រះអង្គអញ្ចឹងទៅព្រះអង្គប្រាប់នៅប្រសាស្ដាព្រះអង្គគង់នៅប្រកន្តកុដខ្ញុំកណាអាចចូលទៅជួបប្រសាស្ដាបកោដំនឹងបានទេថាថៃបានព្រាមចូលទៅព្រះអង្គគង់ចាំនៅមុខកុដស្រេចខ្ញុំព្រះអង្គជ្រាបមកដឹងថាព្រាមនឹងមករកព្រះហើយគង់ចាំនៅនឹងមុខកុដនឹងជាស្រេចឃើញព្រះមកដល់ឃើញព្រះអត់ដែរជួបទេទៅតែជួបលើកដំបូងហ្នឹងប៉ុន្តែឃើញស្គាល់ហ្មងញោមអើយញោមអត់ដែរជួបទេតែដល់ទៅដល់ឃើញស្គាល់ហ្មងដឹងតែហ្នឹងព្រះហ្មងតែគួរណាស់ច្រឡំលោកមកវត្តសិតតែលោកញោមបែរជាអត់ច្រឡំតែដល់ឃើញស្គាល់ព្រះហ្មងញ៉ាំស្គាល់ព្រះឃើញព្រះអង្គបរិយស្មីព្រះអង្គទាំង6ប្រការឆោពាន់រាំងសីញាតិញោមដឹងហ៎6ប្រការហ្នឹងដឹងហ៎នឹងខៀវលឿងក្រហមសហងស្បាតព្រមភ្លឺភ្លេចអស់ចាត្រូវជា6ប្រការក្មេងចាស់កុមារចូលចាំទុកអើយ6ប្រការហ្នឹងណាញោមចេញពីព្រះវរកាយហើយព្រះវរកាយហ្នឹងវរៈហ្នឹងបានន័យថាចេញពីកាយដ៏ប្រសើរផូរផង់មិនមែនដូចនៅគំនូគេគូតែចេញពីបស័យស័កមកទេគំនូគូចេញតែត្រង់ហ្នឹងតាមពិតមិនមែនតែចេញទាំងអស់ពេញមកខ្លួនព្រះអង្គហ្នឹងរស្មី6ហ្នឹងធ្វើឲ្យអនត្តបច្ចកៈព្រាមហ្នឹងអ្វីដែលគុំគួនថាចង់មកចង់ឈ្នះចង់មកចង់ចាញ់ចង់មកចង់ចាក់ឬចាក់គុលអីវាបាត់អស់វាទៅជាសទ្ធាលំអោនមកតែអស់ចាណាព្រះដ៏មានវិភាអស់ចាណាព្រះដ៏មានបុណ្យអស់ចាណាព្រះពុទ្ធជាអង្គម្ចាស់ព្រះអង្គប្រសើរលើលោកអស់ចាណាព្រះអង្គហើយក៏ថ្វាយអង្គមព្រះអង្គត្រាស់រមនាលព្រាមអ្នកមកប្រយោជន៍អីញ៉ាំងប្រយោជន៍នោះឲ្យសម្រេចចោះដឹងព្រាមហ្នឹងមកប្រងសួរញោមអញ្ចឹងព្រះអង្គត្រាស់ដូច្នេះហើយអនត្តបច្ចកៈព្រាមទូលព្រះអង្គបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំម្ចាស់ឮគេថាព្រះអង្គជ្រាបទាំងអស់តែខ្ញុំម្ចាស់គិតថាព្រះអង្គប្រហែលជាជ្រាបតែរឿងណាដែលមានប្រយោជន៍ទេហើយរឿងល្អព្រោះព្រះអង្គនិយាយដល់ពីរឿងល្អហើយរឿងអត់ល្អបែបព្រះអង្គអត់ជ្រាបទេណែសួរព្រះអង្គអញ្ចឹងតើអារឿងល្អព្រះអង្គជ្រាបអារឿងអត់ល្អព្រះអង្គអត់ជ្រាបមែនឬសួរព្រះអញ្ចឹងញោមអើយអ្នកកូនជ្រែឮដែរណែតើព្រះអង្គជ្រាបអារឿងដែលមានប្រយោជន៍ឬអត់ប្រយោជន៍វាអត់ជ្រាបទេហើយយ៉ាងម៉េចព្រះដ៏មានវិភាកត្រាស់ថាមនាលអនត្តបច្ចកៈព្រាមតថាគតណាជ្រាបទាំងកន្លែងដែលមានប្រយោជន៍ជ្រាបទាំងកន្លែងដែលមិនមានប្រយោជន៍ទេបើព្រះអង្គជ្រាបអញ្ចឹងព្រះអង្គអាចរៀបរាប់ពន្យល់បានខ្ញុំព្រះអង្គបានស្ដាប់ទេតើអាកន្លែងអត់ប្រយោជន៍នោះស្អីខ្លះណែឥឡូវញោមចាំស្ដាប់អារឿងអត់ប្រយោជន៍ណាញោមណានឹងព្រះអង្គត្រាស់ថាមនាលព្រាមអារឿងអត់ប្រយោជន៍ឲ្យនាំឲ្យវិនិច្ឆ័យមានការដេកដល់ថ្ងៃត្រង់មួយការខ្ជិលច្រអូសមួយការកាចញោមស្គាល់កាចទេស្គាល់កាចទេនឹងកាចនឹងមួយការដេកអស់កាលទៅវែងមួយការដើរផ្លូវឆ្ងាយនៃបុគ្គលម្នាក់ឯងមួយការប្រព្រឹត្តកន្លងភរិយារបស់អ្នកដទៃមួយមនាលព្រាមចូលអ្នកសែបគប់កម្ម6យ៉ាងនេះចោះវត្ថុដែលមិនជាប្រយោជន៍នឹងវិនិច្ឆ័យទៅនឹងកន្លែងអត់ប្រយោជន៍ញោមចាំបានទេទី1ដេកដល់ថ្ងៃត្រង់ព្រះថាវិនិច្ឆ័យញោមវិនិច្ឆ័យណាទី2ខ្ជិលច្រអូសវិនិច្ឆ័យដែរណាទី3កាចសាហាវវិនិច្ឆ័យដែរទី4ដេកអស់កាលដល់វែង
อันนั้นแบบปลุ่มเด็กไงตรองเนี้ยไงตรองใบให้เด็กติดมองผมมวยปลุกเนี้ยให้ใบติดมองเปิลลุติดลุให้มองเปิลปรึกเนี้ยติดเนี้ยใบได้ลุติดอันนั้นเป็นนี่ได้ตีปรำดาวเพลย์ง่ายแต่มันไอ้ไอ้ตีผมมวยแบบเปิดคอสมวยโกนเก๋ประเดี๋ยวเก๋ปนเก๋ก็เป็นนี่ไอ้ยาสมานุเทระบานสมโนหายสัวนุไทยแต่มาดองปลุกมองยืนแบบมีนเปลคลีจังประเกณฑ์ประหนุไทยจะน้อยต่างอนิสันหายไอ้บานปองทากอะไรนั่งวินี่บาเปรียมนั่งทาปองนี่ยี่แต่ปีละอ้อโปลแต่ปีปุรุมันได้ลือปองยี่ปีน่าอัดไปยาวซะแต่อัดไปยาวต้องใส่คลาปองสมัยเนี่ยเนี่ยอัดไปยาวนั้นเด็กแต่ไงตร้องอัดไปยาวเชื่อจะโอ้อัดไปยาวกายสะห้าวอัดไปยาวเด็กออกกาเดเวงอัดไปยาวปลุกเปิดคอขนมเพลย์กามถึงมวยประเดี๋ยวเกบปนเกอัดไปยาวดาวเพลย์ง่ายตำแหน่งเองอัดไปยาวให้นำมาวินี่คือจิตเพลย์อันใดอย่างน่าประเกณฑ์นุไทยติ๊กให้บันตัดดอลขีดท้าแต่มาดองสมนิมนต์สมแอนโมตนีนักมัดโครัตนาติยศักดิ์งำประกาศนามจาทรงนมัสการกราบถวายบังคมจุมพูคนในព្រះរតនត្រ័យទាំងឡាយ3គឺព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1និងព្រះសង្ឃរតនៈ1ដែលជារតនៈឯកដ៏ដងឧត្តមប្រសើរវិសេសពងពោះក្នុងលោកដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមក្រាបថ្វាយបង្គំចំពោះគុំចាស់គ្រប់អង្គបានស្ដាប់សំឡេងពធនាវេលាឱកាសនេះដោយសេចក្តីគោរពជ្រះថ្លាដល់ពងពោះធ្វើនៅសេចក្តីរាប់អានចំពោះសូមចាស់អវសោដ៏មានអាយុគង់ស្ដាប់ពធទេសនានៅនឹងបញ្ញដ្ឋាននាវេលាឱកាសនេះដោយសេចក្តីរាប់អានដល់ពងពោះសូមចម្រើនពរដល់អិសរាធិបតីសម័យដើមទានប្រធានដើមបុណ្យទាំងអស់មានលោកពុទ្ធរិនព្រមទាំងបុត្រលោកស្រុនពៅនិងភរិយានិងបុត្រព្រមទាំងបងប្អូនកូនចៅទាំងអស់បានរួបរวมគ្នាប្រារព្ធធ្វើនៅពិធីបុណ្យតក្កិណានុប្បទានរំលឹកនឹកទៅដល់បុព្វការីជនអ្នកមានគុណដែលបានលះលោកនេះទៅកាន់បរលោកខាងមុខតាមរយៈការប្រគេននៅទេយវត្ថុចំពោះព្រះសង្ឃប្រមាណជា111ព្រះអង្គដើម្បីលោកអ្នកទាំងអស់នោះបានទទួលអនុមោទនាត្រេកអរនៅចំណែកបុណ្យនៅក្នុងវេលាឱកាសនេះខ្ញុំបកណាអាត្មាភាពបានឱកាសពីព្រះមហាថាយដើម្បីបានចូលរួមសម្ដែងនៅព្រះធម៌វិសេសទេសនាដំណើររឿងរ៉ាវដែលព្រះមហាថាយព្រះអង្គបានលើកពីប្រវត្តិរបស់អនដ្ឋបច្ចកព្រាហ្មណ៍ដែលបានចូលទៅរកព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់យើងឃើញអំពីព្រះមហាករុណាធិគុណរបស់ព្រះពុទ្ធជាអង្គម្ចាស់ហើយថាបុគ្គលឯណាដែលបានចូលទៅដល់ព្រះអង្គហើយគឺព្រះអង្គតែងតែប្រទាននៅធម៌ទេសនាទៅដល់បុគ្គលនោះតែងតែប្រទាននៅពាក្យទូមានព្រានប្រដៅទៅដល់បុគ្គលនោះបុគ្គលណាដែលបានចូលទៅក្បែរព្រះដ៏មានព្រះភិក្ខហើយណាព្រះអង្គមិនអោយបុគ្គលនោះវិនាសបុគ្គលនោះអន្តរាយទេណាមិនតែប៉ុណ្ណោះបានប្រយោជន៍ទាំងបច្ចុប្បន្នប្រយោជន៍ទាំងប្រាក់លោកប្រយោជន៍នឹងទៅទៀតហើយព្រាហ្មណ៍ដែលបានចូលទៅសួរព្រះអង្គដោយព្រះមហាថាយព្រះអង្គបានលើកឡើងតកតងទៅនឹងការសម្ដែងអំពីហេតុដែលមិននាំមកនៅប្រយោជន៍ទាំងឡាយ6យ៉ាងដែលព្រាហ្មណ៍នឹងឯងបានទូលសួរចំពោះព្រះដ៏មានពភៈចឹងសបញ្ញុត្តញ្ញាណរបស់ព្រះពុទ្ធជាម្ចាស់គឺមិនមែនដឹងត្រឹមតែរឿងល្អរឿងដែលមានប្រយោជន៍ទេរឿងដែលមិនមានប្រយោជន៍ក៏ព្រះអង្គដឹងព្រោះបំណងរបស់ព្រះពុទ្ធជាម្ចាស់ព្រះអង្គសម្ដែងហេតុដែលមានប្រយោជន៍ឲ្យសត្វលោកនាំគ្នាគោរពបដិបត្តិតាមហេតុណាដែលមិនមានប្រយោជន៍ឲ្យសត្វលោកនឹងនាំគ្នាវាបង់លះបង់ចោលទៅព្រោះវាអត់ប្រយោជន៍ហើយវានាំឲ្យដល់នៅសេចក្តីវិនិច្ឆ័យនឹងទៅទៀតដែលដោយសេចក្តីដែលព្រះមហាថាយលើកឡើងនៅក្នុងហេតុដែលឥតប្រយោជន៍ទាំង6យ៉ាងទី1គឺការដេកថ្ងៃត្រង់ការដេកថ្ងៃត្រង់ហ្នឹងគឺជាហេតុឥតប្រយោជន៍ឥឡូវញាតិញោមមើលដែលដឹងថាអ្នកណាដែល
banទទួលសញ្ញាបត្រព្រោះតែដេកថ្ងៃទេមានទេដេកតែថ្ងៃទៅអីទេបាទដេកថ្ងៃឲ្យទល់ល្ងាចនេះញាតិញោមហើយចេះត្អូនក្រអីមិនក្របើគេទៅដល់ចកាគេស្ទូងគេអីអស់2 3ងារឯងមិនទាន់ងើបពីក្រែរួចផងតោះហ្នឹងវាសិតតែរឿងឥតប្រយោជន៍ដែលសត្វលោកជាប់ចម្ពាក់ទៅដោយកិលេសហៅថាថៃនិមិត្តៈភាពងុកងុយណាភាពងុកងុយហ្នឹងគឺធ្វើឲ្យមនុស្សយើងនឹងឯងវារកសេចក្តីល្អអត់ឃើញវាបាត់បង់នៅសេចក្តីព្យាយាមវាបាត់បង់នៅឱកាសហើយពេលវេលាដែលកន្លងទៅមួយថ្ងៃទៅមួយថ្ងៃយើងវាមានអាចទៅទាញពេលវេលានឹងវិលមកវិញឯណាម៉ោងវាដើរ24 ម៉ោងវាដើរមកជុំហ្នឹង24 ម៉ោងឬក៏ថា2 ដល់ 10 ម៉ោងសម្រាប់ពេលព្រឹកសម្រាប់ពេលល្ងាចវាដើរវិលទៅវិលមកប៉ុន្តែអាពេលវេលាដែលវាដើរទៅនោះវាមានវិលមករកយើងឯណាច័ន្ទអង្គារពុទ្ធពហុសុកសៅរ៍វិលមកច័ន្ទអង្គារពុទ្ធពហុសុកសៅរ៍វិញដដែលប៉ុន្តែច័ន្ទអង្គារពុទ្ធពហុសុកសៅរ៍នេះមិនមែនច័ន្ទអង្គារពុទ្ធពហុសុកសៅរ៍មុនឯណាមែនទេញោមមែនទេណាបើច័ន្ទដដែលអង្គារដដែលចាំបាច់យើងចាស់ទៅហើយចាំបាច់យើងមកប្រែប្រួលអស់លេងរូបរាងកាយប៉ុន្តែអាថ្ងៃច័ន្ទអង្គារហ្នឹងទោះបីជាថាវាឈ្មោះដដែលមែនប៉ុន្តែពេលវេលាវាអត់ដដែលឥឡូវនេះឆ្នាំម្សាញ់តែម្សាញ់នេះមិនដូចឆ្នាំម្សាញ់មុនឯណាញោមឆ្នាំមមីយើងឥឡូវនេះមមីនេះវាមានដូចមមីមុនឯណាមមីមុននោះទៅទៀត10 ឆ្នាំជាងមុននោះក៏មិនមែនមមី20 ឆ្នាំជាងមុនឯណាហើយអាកាលមមីយើងនៅអាយុ24 25ក៏នឹងឃើញនៅល្អនៅស្អាតណាញោមណាតែមមីឥឡូវវាមានស្អាតទៀតឯណាអត់ទេយើងគ្រាន់តែជួបមមីហ្នឹងប្រហែលដងទៅហើយប៉ុន្តែមានមមីខ្លះមានប្រយោជន៍មមីខ្លះអត់ប្រយោជន៍ណែទៅមកមានប្រយោជន៍ធរអាងចាស់ហើយនេះទេអរគុណហើយចាស់នោះកុំបីអត់ស្គាល់សិល5ទេញោមក៏អរគុណចាស់ទៅដល់សិនជាមមីហ្នឹងវាក្មេងរហូតវាស្អាតល្អវាល្អរហូតហ្នឹងឯងក៏វាមិនបានមករកទានរកសិលរកភាវនាចេះមកស្ដាប់ធម៌អីចឹងដែរតែអញ្ចឹងយើងដឹងអំពីភាពងុកងុយในការដេកថ្ងៃត្រង់ហ្នឹងសុទ្ធតែបង្ហាញពីការខ្ជិលច្រអូសពីការត្រមុខរបស់សត្វលោកដែលធ្វើឲ្យប្រយោជន៍ដោយច្រើនហ្នឹងចេះតែកន្លងទៅការខ្ជិលច្រអូសនៅក្នុងការងារទាំងការងារចិញ្ចឹមជីវិតទាំងការងារស្វែងរកនៅកុសលយើងមើលទាំងប្រយោជន៍ទាំងប្រាក់កម្រៃគ្រប់យ៉ាងដែលមានទៅដល់បុគ្គលអ្នកខ្ជិលច្រអូសទេអត់ទេបុណ្យកុសលក៏ដូចគ្នាដែលកើតពីទានក្តីកើតពីការរក្សាសិលក្តីកើតពីការចម្រើនមេត្តាភាវនាដើរបំពេញសេចក្តីល្អត្រង់កន្លែងនេះត្រង់កន្លែងនោះហើយដែលថាបុណ្យកុសលហ្នឹងវាកើតចម្រើនដល់សន្តានចិត្តរបស់បុគ្គលហ្នឹងក៏ទេដែរក៏អញ្ចឹងអ្នកដែលខ្ជិលច្រអូសបើខ្ជិលច្រអូសរកស៊ីអាហ្នឹងក្រទ្រព្យសម្បត្តិហើយបើខ្ជិលច្រអូសក្នុងការធ្វើបុណ្យធ្វើកុសលបំពេញសេចក្តីល្អអាហ្នឹងក្របុណ្យណាញាតិញោមតើក្រណាអាហ្នឹងសេចក្តីខ្ជិលច្រអូសហើយយើងមើលអាសេចក្តីខ្ជិលច្រអូសហ្នឹងវាមានប្រយោជន៍ឯណាអត់ផងហើយវាមិនដូចរឿងនិទានអីគេរឿងព្រះរាជាដើរស្វែងរកអាណាដោយខ្ជិលលេខ1ជាងគេលើលោកគេហៅកំជិលផេះមកថែដឹងកំជិលផេះដែរអត់មានអាមួយនោះកំជិលផេះប៉ុន្តែហ្នឹងរឿងនិទានទេវាមិនមែនជារឿងពិតទេអាកំជិលផេះហ្នឹងព្រះរាជាចង់ដើររកអាណាមួយដែលថាខ្ជិលជាងគេស្រាប់តែមួយនោះដើរវាមិនមែនដើរបែរមុខទៅរកព្រះរាជាណាវាដើរបែរខ្នងហើយវាបិទភ្នែកទៀតហ្នឹងហើយព្រះរាជាសួរឯងទៅណាមករកព្រះរាជាឲ្យហៅអ្នកខ្ជិលប្រមូលអ្នកខ្ជិលណាដែលខ្ជិលជាងគេចុះឲ្យដើរមកឯងមិនដើរមុខបែរមុខមករកឯងមិនរើបែរទៅណាហេខ្ជិលពេលទៅវិញខ្ជិលងាកទៅវិញវាខ្ជិលដល់ឋានៈហ្នឹង
ខ្ជិលងាកទៅវិញចឹងដើរបែរខ្នងពេលលាបកូនណាហើយប្រយទៅហ្មងទៅហើយចុះភ្នែកមិនក៏បិទរហូតចឹងបិទទៅខ្ជិលបើកហើយបើកហើយខ្ជិលបិទវិញចឹងបិទចឹងរហូតចឹងទៅអាហ្នឹងខ្ជិលលេខ1មហាខែភ្នែកលឹបសង្ស័យខ្ជិលលេខ1គេដែរអាហ្នឹងវាបានរង្វាន់បរិជារប៉ុន្តែខ្ជិលក្នុងការងាររកទទួលទានចិញ្ចឹមជីវិតនេះហើយកុំចាំបាច់ទៅព្រះជាម្ចាស់ឯណាទៅបន់ឲ្យជួយបន់ព្រះខ្លះហ្នឹងចង់មានចង់បានហ្នឹងសុំពីទេវតាផងសុំពីកុំពីម៉ាផងខ្ជិលមែនតែនទៅអង្គុយបន់អត់ត្រូវក៏ទុយលេខហើយលេងតែបៀលេងតែលបែងអញ្ចឹងទៅផឹកតែស្រាអញ្ចឹងទៅចេះបន់ឲ្យទេវតាជួយដែរទេវតាណាជួយបើលោកផិនវុធីធ្វើទេវតាវិញដាក់ទំនីថែមនោះកុំច្រឡំមិនដែលធ្វើបន់ឧទ្ទិសឲ្យផងលេងតែបៀលេងតែលបែងចេះបន់ឲ្យជួយឲ្យមានណាទេវតាព្យាយាមទេវតាប្រឹងប្រែងអានឹងគឺជាទេវតានាំលៀបសម្បត្តិមកដល់មនុស្សលោកហើយញោមអ្នកណាមានសេចក្តីព្យាយាមមានការប្រឹងប្រែងនេះឯងគឺឈ្មោះថាមានទេវតាតាមជួយហ៎ញោមអីឥឡូវបើយើងខ្ជិលចោលនេះតើវាមានប្រយោជន៍កន្លែងណាវាអត់មានសញ្ញាបត្រវាអត់បានទទួលការពោលសរសើរពីនរណាទាំងអស់ហេតុមួយទៀតកាចសាហាវក៏ជាហេតុឥតប្រយោជន៍កាចសាហាវហ្នឹងឥតប្រយោជន៍ទេណាញោមមកញោមណាខ្លះកាចសាហាវមកលើកដៃអ្នកកាយសាហាវណាព្រោះអត់មានទេសាកទៅវិញនរណាឲ្យគោស៊ីជែកស៊ីអីមកគុំមើលបំប៉ាល់ពេញភូមិឥឡូវហ្នឹងរហូតមុខមិនមានទេចឹងវិញរហូតមិនឃើញទេឲ្យប៉ះឆេវដូចជ័រលហុងគាត់ទៅយកកញ្ចក់យកទៅចុចតែបន្តិចហ្នឹងចេញជ័រច្រើមកតែមនុស្សកាយសាហាវហ្នឹងគឺថាគេប៉ះមិនបានណាញោមនៅអចេតនាគាត់ថាគោឬជ្រូកឈ្មោះរបស់នេះរបស់នោះតំណាំអីតិចតួចអធិស្ឋានបានតោះហ្នឹងប៉ុន្តែលើកមូលហេតុដើម្បីសាហាវដាក់គេវាថាពូជឯងហ្នឹងមើងងាយខ្ញុំតែមកពូជឯងហ្នឹងវាបន់អត់ខ្ញុំក្របន់អត់ខ្ញុំអន្តរាយទេបើមើងងាយខ្ញុំអាហ្នឹងហើយគេហៅថាមនុស្សសាហាវណាញោមណាបើមិនចេះអធិស្ឋានទៅដល់អ្នកដទៃហើយយើងមើលវាបានប្រយោជន៍អីវាអត់ប្រយោជន៍វាបានតែក្តៅក្រហាយក្នុងចិត្តវាបានតែគេស្អប់វាបានតែមានសត្រូវនៅក្នុងโลกនេះទេតាបើហ្នឹងហើយដែលថាព្រះអង្គសម្ដែងកាយសាហាវហ្នឹងអត់ប្រយោជន៍មួយទៀតការដើរផ្លូវឆ្ងាយតែឯងអត់ប្រយោជន៍អាដើរផ្លូវឆ្ងាយតែឯងហ្នឹងគឺអាដើរចោលផ្ទះហ្នឹងណាញោមញាតិញោមអាដើរលេងចោលផ្ទះចោលសបែងចោលការចោលងារនៅផ្ទះហ្នឹងដើរលេងទៅជួបកន្លែងគេផឹកស៊ីជាមួយគេទៅជួបកន្លែងរំគេទៅហើយជាប់កន្លែងណាលេងបៀគេទៅ3 4 5ថ្ងៃបានចូលផ្ទះម្ដងចូលបានមួយយប់អបសុកនៅមិនបានជើងនឹងវាចេះលមាស់ចង់ទៅដើរទៅទៀតទៅបានតែបកាដើមមែនតើលោទៅតាមស្រុកស្រែជនបទមានបុណ្យឲ្យបះរាល់ថ្ងៃលេងបានចូលផ្ទះតោះអាដើរអញ្ចឹងវាអត់ប្រយោជន៍ញោមដើរចំបុណ្យកន្លែងណាគេកន្លែងណាស៊ីមួយឆ្អែតនៅហ្នឹងរំហ្នឹងបលឹមឡើងមើលឮទៅហ្នឹងការកន្លែងណាទៅទៀតមានអកកេះមានអកកដងទៅស៊ីលេបឡប់ជាមួយចុងភៅគេរស់មកពោះទឹងទៀតទៅវាអត់ប្រយោជន៍អីបន្តិចសោះបើវាបានត្រឹមតែសបាយជាមួយនឹងការដើរហើយនឹងខាតពេលវេលាឥតប្រយោជន៍ការដេកអស់កាលវែងអាដេកអស់កាលវែងហ្នឹងដេកយូរញោមញាតិញោមដេកយូរហ្នឹងដេកយ៉ាងម៉េចដេកយូរហ្នឹងដេកក្រងើបហ្នឹងគេគ្រប់គ្នាគេទៅស្រែទៅចកាឯងម៉ោង7ហើយនៅស្ងាត់ទៅអំពើជើងមុងឡើយប្តីក៏តែអញ្ចឹងប្រពន្ធក៏តែអញ្ចឹងហើយចេះតែត្អូញហួយក្រអីក្រមិនទេខ្ញុំវេទនាអីវេទនាម្លេះទេខ្ញុំចេះតែអូនចេះតែត្អែយ៉ាប់អីយ៉ាប់មិនទេខ្ញុំមិនក៏មានដូចគេខ្ញុំហើយតាមពិតអាគេគ្រប់គ្នាម៉ោង4ម៉ោង5មិនតាន់ទៅនឹងប្តីទៅប្រពន្ធណាត្រូវជួទៅណាត្រូវដកទៅណាត្រូវដាំតំណាំទៅឯងពីរអ្នកប្តីប្រពន្ធម៉ោង7ទៅកេះគ្នាងើបពីជើងមុងឡើយ
hay họ pre na chuối ban này mạ bằng nó nghe đằng hay cái hào thật đây cal ven cứ đây du hay bộ phốt bong sầm đai không bờ ra bộ vẽ sâu hay đền nom hay vì nè đây tràn mùi này gì tràn mùi đắng môn kế đây tràn nó ngay nhổ vào du tới vừa ngọt từ tay lên chồng ngớp lên chồng thưa ấy tầng ót đó đó từ thưa ca ban pi bay nửa tí buôn đập nửa tí mà màu nghe nó màu vinh ban đó đòn màu si đi đã si thấy nó đây ngày thì cái này nó đây ngày mà bay mà muốn bằng ngợp tới tao đòi chùm cùng chơi ban pi vậy cố mà đòn màu si đi đã si hay si mà tốt màu đây kia đã cái tôi vừa đòn màu xru là hốt đó nhổ nên thấy đây thà hai ăn phải giao cứ khát bong đâu phải giao khát bong đâu pi về lia khát bong đâu ở các đầm bay xoay rập tầm bạt họ môi tiết ca và khóc lời cam nãy ca và phật khóc lâu cam nhiệt nhôm nè là xa sao tầng ọc điện đằng hơi ta chỉ hai ắt phải giao về nom ao ca tới chia sẻ trâu cái sọp cái bơm dương về cha nam mơ trung kê và pôn kê đầy kê nó con á và dương kết về cha nam tròn năng ti bằng phật bởi dương bởi phật từ hai ta miên là nam mà sờ lanh dương mà bên chặt dương và tê cứ về ca tới chia sẻ trâu và ca tới chỉ ca và đâm đo rồi hốt ta đo ai chầm lon mê ruột ai senจะดามนั่งให้ได้ท่าปปดปองสำได้บกโกลนาปปรัดให้ปมวยอย่างในหายนั่งเตาเชียอัดปยาวอันโมตนียำกานาปเจาปนักสองประมหาท้ายในมนตรีสาธุอนุทัยnhiệt nhôm mới nhiệt nhôm chỉ với nó năng ai chỉ tròn để tha hai đàn mình miền bây giờ nâng bọn sầm đầy chắc hai đàn mình miền bây giờ thì sman tập sát na ní lục sầm đầy ta hai đàn miền bây giờ đằng ấy hai ọt bây giờ pre sầm đầy đài chẳng anh tập bây giờ cả nó cật vô tha cột nâng sầm đầy ta rương miền bây giờ mà một cột rương ọt bây giờ lục ọt đằng này tạm bớt bọn sầm đầy máu đằng anh tập cả anh tha coi chỉ cả priềm nó còn sập lư hay còn bị ruột còn như nào cha na bị ruột na cha na bị ruột na chẳng ban bọn xù rồi pe bọn sầm đây thì cái đây năng hơi vậy như nào mà bây giờ miền và phía bọn xù mình nếu priềm cho sập ngay priềm đây thưa cả ấy xù priềm chẳng ạ như nào từ đấy bọn xua thầm ếch mình xua thầm ếch xua đâu thì đâu còn buồn cả là rồi nâng bọn xua cho priêm anh phơi ca ấy rồi ngày nâng để bọn xua cào pe bọn sầm đây à hết vì đi nâng hao ý nhổ nâng priêm anh phơi ca ấy rồi ngày nâng anh tha coi như cả priêm có tọp thà bọt bên bọn nhưng bọn rồi ngày lên là bay tọp bọn chẳng ấy bọn xua tiền cho lên rồi ngày nó chưa nghe đấy bọn xua nó còn mà bắt đấy nhìn nhau mà đường mềm đấy bọn xua cho lên rồi ngày nó chưa nghe đấy điểm nó tao đã bập bật bọn ngày class chưa nghe ngày class ót chưa nghe chành ơi chành chẳng pe class chưa nghe pe class chành tới bọn xua tiền mà nên điểm cho pe chưa nghe nó sợ bài chết đây còn một bài chết bọn này pe chưa nghe nó sợ bài mình nát đo nhom bọn ấy pe chưa nghe nó bên ấy sợ bài chia pe chưa nghe năng đây đáng xưa tiệt chứ pe chành thường một mày pe chành mù màu phong khăn sầm ba phong on chết phong tôi chết phong nè chẳng ban bọn ta tham mình yêu priêm nè không tờ sa na đi nè ban này dây bị rương chứ nè hay đừng chành chẳng ắt phải giao chứ ngày ní chứ nè cái sai chành kì ngày ní chành cái sai chứ nè kì ắt phải giao chứ đôi chìa ca thơ sắc sừng cream tôi bay vay và ha chồng cô bọc cô ní chứ nè ngày cái cái con bay mà giường mình chẳng mẹ này nhìn nhiều đôi nẹ và đan lắm nâng xua ta vẫn cho bà nẹ vay bọc ngày nay là khiêu ban sai của bát còn bên là khiêu nó ca việc sai của bát là hốt đấy còn ngày nào muối là bay vào cái hòm bây nhỉ mẹ đấy nhổ chưa đấy đó chẳng ấy ban bọn trong tra chúng lại đang ấy bọn lực bậc kia thả môn bọn trong đây ta
nông sa sana đi ở vây để chne hay mình tự lập chne vinh ban cứ chne luôn ai nâng được không xong đây bậc kia thà thì phải sợ buồn năng ấy còn trạc thà atta hạ vế chi tăng sa giao di chai giáng y tà ra bà chi atta tan ta sa bao sa sa này trang sai nhật tạ cha rị nầu nè vẹ tê vô nè căn thạp bố nè mìa đô sa hạ prom nè chỉ tăng à bạ chỉ tăng bạ cả dị ra tạ tha rupa sa tê tạ tha rupa sa chẹ tột chân tột nổ kia tha bà ông xong đánh không kia tha ti bạ sợ buồn nắng sự cái đây nắng bà ông trong bà chẹ ta cả chân nét luôn ấy cứ chỉ rướng đai bà xa chiền lần này hẳn nụ thái mấy ta bà to kia tha nâng tây tiết đầm bay sơ xia rô cả lai chọc người không kia tha nâng bà ông sầm đáy chia về xa và lấy nâng ta dịch đây khmai đây bà ông sầm đáy cả nó chùm pua hàn nát thạ coi chỉ cả priêm nâng miền đây dịch đây chia về xa khmai đôi mà đạch xong mà ra tần ni môn sớm ạ nà mô tần ni Phần tê bọc bật Preh Maha Thái đòi chùm ràn bà nà ca mà đòn tiết về về lía có can tai chùm cơ khai tù mụcហើយប្រសងក៏ព្រះអង្គនិមន្តមកប្រយហើយឲ្យលោកចេះតែទេហើយធម៌វាមិនតាន់អស់សេចក្តីញាតិញោមវាមិនតាន់អស់ចិត្តនឹងឃើញប្រភពមហាថែហើយបើប្រភពអនុថែមើលល្មមបានហើយថ្ងៃក្រោយបានឃើញទៀតក៏ឃើញហើយបើមិនឃើញក៏ហីចឹងណាឥឡូវនេះនៅក្នុងសេចក្តីដែលព្រះដ៏មានវិភាកជាអង្គម្ចាស់ព្រះអង្គទ្រង់បន្តនៅអនុសន្ធិនៃវិធីសាស្ត្រនៃការទូមានសត្វរបស់ព្រះពុទ្ធជាអង្គម្ចាស់គឺអស្ចារ្យណាស់ព្រះអង្គគឺជាសារថីជាអ្នកពង្វឹកសត្វដ៏ប្រសើរជាអ្នកទូមានដ៏ប្រសើរគឺនេះព្រះអង្គសម្ដែងសេចក្តីហ្នឹងតាំងអំពីការលើកឡើងនៅហេតុដែលមិនមានប្រយោជន៍រហូតដល់សម្ដែងអំពីការលេងល្បែងរបស់អនត្ថបច្ចកៈព្រាហ្មណ៍នឹងឯងដែលព្រាហ្មណ៍ហ្នឹងវាសប្បាយតែរឿងលេងល្បែងងើបពីដេកលេងល្បែងពីលេងល្បែងមកដេកទៀតតើខ្ជិលចោក្នុងការស្វែងរកទ្រព្យសម្បត្តិចឹងអញ្ចឹងព្រះអង្គយកសេចក្តីដែលជារឿងរ៉ាវរបស់ព្រាហ្មណ៍ហ្នឹងព្រះអង្គយកមកសម្ដែងដែលគាថាលើកឡើងបាញ់មិញព្រះមហាថែបានសម្ដែងឲ្យថាអតាហវេចិតាំងសាយោយាចាយ៉ាងអិតរាបជាអតតន្តសៈបោសសៈនៃចាំងសញ្ញតចារិណោនេវៈទេវោនៃគន្ធពោអ្នកមេរោសហប្រមនីចិតាំងអបចិតាំងកយិរាតថារូបសៈចន្តណោដោយសេចក្តីជាភាសាខ្មែរថាខ្លួនឯងដែលឈ្នះហើយប្រសើរជាងពពួកសត្វក្រៅពីនេះដែលឈ្នះខ្លួនដែលឈ្នះខ្លួនឯងហើយប្រសើរជាងពពួកសត្វក្រៅពីនេះដែលគេឈ្នះហើយមិនប្រសើរឡើយកាលបើបរោះមានខ្លួនទូមានល្អហើយជាអ្នកមានការប្រព្រឹត្តសង្រួមជានិច្ចទេវតាមាព្រំទាំងឡាយនឹងមិនអាចធ្វើនៅការឈ្នះរបស់ពពួកសត្វដែលមានសភាពដូច្នោះទៅឲ្យត្រឡប់ចាញ់វិញបានឡើយសូមអនុមោទនាខ្ញុំប្រកាសណាប្រែសេចក្តីនៃភាសាបាលីមកជាភាសាខ្មែរមានប្រមាណប៉ុណ្ណេះសូមព្រះមហាថែនិមន្តជ្រាបសាធុអនុថែបើនិយាយពីខ្ជិលចោដូចជាមិនត្រូវទេមហាថែបើនិយាយពីអនុថែដូចអាចត្រូវជាងគេថាកំជិលផេះមិញអនុថែថាអាត្មាកំជិលផេះមិនអញ្ចឹងណាញោមអនុថែហ្នឹងបែបកំជិលផេះហើយសួរឲ្យប្រែឲ្យឲ្យមកវិញអត់ព្រមនិយាយអស់ហ្នឹងអាលអេវ៉ាំងឥឡូវប្រែឲ្យឲ្យមកវិញនៅក្នុងសេចក្តីហ្នឹងថាខ្លួនឯងដែលឈ្នះខ្លួនឯងប្រសើរជាងចំណែកពួកសត្វក្រៅពីនេះដែលគេឈ្នះហើយមិនប្រសើរឡើយកាលបើបុរសមានខ្លួនទូលមានហើយជាអ្នកដែលប្រព្រឹត្តសង្រួមជានិច្ចទេវតាកន្ធពមាព្រមទាំងព្រំមិនក៏បីធ្វើនៅជំនះរបស់សត្វដែលមានសភាពដូច្នោះឲ្យត្រឡប់ចាញ់វិញបានឡើយអង្គសម្ដែងអញ្ចឹងតែវាមិនយល់ប្រែបានត្រឹមមកប្រែតែមិនយល់មែនទេញោមមិនជួយកណាលឺតិចមកអាសួរទៀត
mới prong và chọc ở lớn đó ngày mấy vô là bà vô lần xua đây tiếp mà vô là nó xua lần đấy vô đây vào nhôm đón thì vô đón thăm vô lấy là nụ thái người ta chui phần vô ta ca chne luôn ấy nên cái thôi chẳng mấy đâu mà chne bà cu ba để bác dương ai cặp đào cặp lùm pen bọc cả tê bọc cả tàu khla krap cả pơ ha chma lẹ côn khla lẹ cả cho ấy dân từ nè cây che cho cung ho ấy dân từ nịa quạt của tôi như vậy đó nhung đang dương khơi kia từ bên từ máu và sự đọc trên các bạch cho luôn ấy vô chne luôn ấy nó các bạch ở mấy nhưng mà có ba hướng các bạch chne luôn ấy như nhau mẹ nâng tờ bay cho môi nè bà ông thầy chne luôn ấy cứ chỉ rương bà sáu chiêng ca vô chne nè đợt tì thấy xong bay đợt tê và đam mê prom bay tầng mình ai nhăn ca chùm nè luôn ấy nâng ơi từ lót mót tranh bên bàn tờ này dần na bà kê là nụ thai môi tiết ngà dương họ còn lấy chóp nụ thai nè xong thì môn sớm nè mô tờ ni hòn tê bọc bật bè mà hà thai đó chùm ra đôi thân ta hướng chọc nâng so ra hả nhiều rồi dây cùng rọp khai mà hãy bàn nào ta bàn khơi mục lâu khơi mà plét nó rồi tàu vinh tàu đôi chân sầm nó nhôm đó về lia mới cùng rọp khai mà hãy và cua na từ chuột này bàn 7 mau mấy anh ta cua nào ở thầm mà mau mấy bay kia từ vinh hay đằng cao bàn chuột tiếc đài na nhổ này bờ nhiệt nhố vào ấy đấy rồi khai mà ha thái rồi lô tấu giờ tấu bát tấu trâu tao là nụ thai tao tia tấu cần này rồi cua nó hồi chua này ở ban du nó dây nó nào phần đấy tụi bay mà ha thái mới nhiệt nhôm nó có tia thôi mà ha thái bếp nồng dù đây thấy ra mà ha thái lô thành đấy để chơi lệch mũi chơi cầm chơi phay nó là ma đó nghe tam bất ma ọt đi mà nô dương á nhủ bờ xa cướp từ rương cái hao lồng ngông với nha mẹ đấy say go ta xa lô cái do hao từ thơ từ hiên ấy xa nó ngọt á nó nhôm rồi nâng lồng ngông với nha này vừa thà che hà xa hay che xe lỗ đã đang chặt rồi và thô nà pe na chẳng nấy nha đang chạm pe nắng mà xa ấy là pe na mới tới bài bát chẳng nấy thế ôi xe rồi luôn đấy nên cái hao mà được chặt hà thái ai riêng là chặt thò mà hà thái bà ao thầm prai về dương xa tới đó là thì bài nó bay của bù mọt nè vừa hot nà nó nhôm nó vừa hot là nụ thai đó bè mà thái lục thành lục tên này xa bờ xa nó thì bay luôn ai nhé chẳng bay prao nụ thai rồi mẹ này lâu khoán vừa ta chọn phương nào xa thì bay luôn ai từ chẳng bay prao cái hot vô một mọt tại nâng thở nó nhưng ra bởi kia nó đấy mà thái là bờ kết ở đó tôi mà thái nâng tôi mong nâng nè cầm chân phải không prao từ kia ban căn ban micro thơ thông tin những prao từ kia ấy môi tiết bọn mà thái miên là hết ăn phải giao chứ toàn cài sẽ hao ấy mình sẽ đặt cây che sẽ chụp cung sẽ ấy nâng sẽ là hết ăn phải giao chứ miền ban phải giao ấy cài sẽ hao một khăn mà ấy nắng nó nhôm đó đang chẳng mà hà thái miền hạt ăn phải giao pi nhôm miền pi lâu nay cứ nói khát phê về lia dú đầm bay ao mà ha thai đằng a từ si họ cả lại chọc nấu khăn ông xì cả đây để lợt lao chia kia tha khẳng đám cứ bột bột cho ông mà cha còn sầm đáy nằm bay tù miên ta đào prim bàn tay prim nô bàn đạp rồi hai nãy bàn mẹ bàn phal rồi hai quát ở hải dụ ba từ hai nấu lái cứ bột thọ bò để sạt dương để trâu ca bột thoi vô mà đầm bay ọp rôm luôn pro ta hai đôi cho nó tớp pre mà hà thái bọn lược lang tầm ná riêng rau rồi ba prim tưởng ở nắng bột pre tớ nó không ca tu miên prim và đào ta đòi chất hay bột bột chỉ ông mà cha bọn sầm đáy kia tha nắng có bột pre tớ đầm bay tu miên prim và đào ta đòi chất năng ai chất đây chỉ chất lồng ba năng tu miên
tu miên priên bà đào oi bà prất tỏ tam ẩm nách này bài bọt phần lông tu miên priên bà đào rồi bà bọt ật nghi thế nó bọn á mà nô dơ với che tờ tu miên kê với che tờ tu miên đã đợt tây tu miên đã đợt tây tu miên kê nó vừa nghi nó vừa srul nó nhôm nè vì ai do ai nha vì ai do đồng bóng do mà tu miên bàn chỉ môi kê ai đã cho bắp phải nhát đôi chỉ môi con trao ấy con na đại vật đào lên nhá đạch bài vi mà pi pé với chương che ta đã ai nhà bàn rồi có ta trâu vi ta đào rồng quạt bên này nhôm na đại tu miên priên và đào luôn này chỉ mơ mót đấy hiện tại chê tiết ọt ỏi xì bài pì ngày đại lấy hú đại là đào du mình đây che tu miên chất luôn ai đừng bây giờ ấp rôm mót ham mót ao chế ắt đấy chỉ mà mót ai hiện tại dây đam cái ta pi rương tiết cứ ta tọp vậy như tọp báo mà tê chỉ mơ đây cái đôi chương cái đôi ao ta hiện đào phương pơ ba cả lai na tiết anh vô tập bom vay chương ấy nhở bạn tập mong này chỉ mơ đại lấy đại tu miên luôn ai chẳng ấy biệt biên luôn ai chẳng ấy nè mình đấy bỏ bàn ta kê với chả mơ ấy nhá chả mơ hiện tại từ trên gara ok vay cái nhăm chơi ngày năng tuột tỉnh việc đã ta kê nó mà hướng toàn là cam mà hướng ai nha nó bàn ta vừa đã đầm bay luôn ai so nó pro ấy pro luôn ai vì ọt trong đầm bay tu miên luôn ai ọt trong tu miên luôn ai dương bật tam ẩm nạch đây cái này ô tiên tai luôn ai tam ẩm nạch ô tiên ẩm nạch đây cái này ô tiên rồi hốt đằng ai nhiệt nhôm mở này dương miên sật trâu để dương trâu vô cho nên nó nhôm nè để ban châu đal bờ pốt bờ thọ bờ xăng chỉ ti băng ti rồi lắc ở đây để bị khâu ở đây xa mà đây cái đây cứ dương miên sật trâu rùm kia tổng á miên sật trâu rùm kia để dương trâu vô chơi chấm nè vì men ấy ở ba sọ ba thì ca đôi kia vừa trong do cho nên do tranh kia nhổ nó vì men ẩm nai rồi ba thò nó vì ẩm nai rồi ba cái là hết à nếu chết kia vừa sang ta sật trâu ai kia ai nếu chết te vừa ban pa pi anh tình tôi do cho nên anh à cho nên bụi năng nâu sóc cái ha vì mơ nghi anh nhá tăng vì chợt đôn chợt ta máu bụi năng mơ nghi anh tụi mong lâu nó vừa ban hết đó vừa thưa ở pa pi đòn cua xa anh hay ở cô si sờ anh si tận nam anh chẳng anh đăng nguy toàn này anh phát đăng chân em đâu sọc thế ai kê xong tô phong kê vò phong ôm ơi khmei như nè mơ với đăng tê ôm miên khmei như tam bất cả pui năng và mơ gì tụi mà hãy chơi nhà bị năng tơ nông đá dây tập pi chụp là na dây là năng pui năng ai chỉ mơ đó tập phát đăng chân em pui năng tê ngọt tơ bật này chết đây việc cất đòn này ngọt là tự tiên việc khai ngọt tơ bật này chết bán phát đăng tê nổ vô nè kê vô chanh kê ngọt bật này ăn chết là chàm chết tin bắt đấy à mẹ này lời chà rồi bữa tin bắt nó răng bao vĩnh say nhọt đọt ở trong bao nó mà mới về đại lọt cháy bữa ăn cháy vô chà lục chun cả đa mà đọt oi mới món đã lâu nó nhung bao gồm đấy năng mà nô dương vừa sót tay vào tam ở nay kể lại nó tam bất phê đầy dương của bông tài chia diêm làm bây giờ cho nên do trai là nam mùi dương sầm rạp luôn dương cất thầy dương cha cất thầy dương con bao cất thầy dương vừa lôi cất thầy dương nó vừa khlang tại bởi dương mơ đời bành nhàn để năng on nó nhôm nó nhôm on này tránh kế tránh thằng nào tránh kế lái nhôm bởi cái chê dương mau chê từ kê vinh đọp mặt pi nâng là na chứ nên là na chanh mà nhiệt dòng tham mà chê cái vinh chanh hai tay bàn thà chanh rồi cái chê máu đầm bây giờ dương cái đau cả hai bên này hay đòi dương cái đau cả hai tam cái dương về chanh cái tại bờ sân chỉ dương tròn bàn dương nè chứ nên sọt mỏng nhổ chẳng là bàn chỉ cái thà chanh tôi chỉ pré chứ nên tôi chỉ mi cái này chanh nó ở smart ta vừa chanh đòi nai tập chất mê ta đòi nai ca ọp rôm chất ban lõ mẹ nè khăn tay tuột trọ nó đấy nè khla tao chê chanh kia mà tao bà ọp ơi tao niêng tao sợ hòn tao hòn ơi nè tao hòn
តយកឈ្នះហ្នឹងទៅហងអើយឈ្នះចាញ់ជាព្រះឈ្នះជាមាទេហងអើយសហងដាក់គេនោះអាហ្នឹងវាឌឺទៅគេវិញណាវាមិនដឹងថាត្រូវតគេមិនហ្នឹងហើយវាអស់វាមិនដឹងថាត្រូវតយ៉ាងម៉េចប៉ុន្តែបើមានស្នៀតសុំទោសហើយទៅហើយប៉ុន្តែពេលហ្នឹងទៅហងអើយឈ្នះសិនទៅយកទៅខ្ញុំមាត់កអីទេចាញ់ជាព្រះឈ្នះជាមាអូអាឈ្នះហ្នឹងថ្ងៃក្រោយចាញ់គេវិញទេញោមអាឈ្នះអញ្ចឹងនោះចាញ់ទៅជាព្រះឈ្នះទៅជាមាហ្នឹងបានថាការចាញ់កិលេសការចាញ់កិលេសមិនសុខចិត្តឲ្យកិលេសប្រើអីទេញាតិញោមពុទ្ធបរិស័ទហើយយើងមើលព្រះមើលលោកចាញ់ទៅជាព្រះហ្នឹងគឺលោកមិនទៅបៀតបៀនអីទៅដល់មីឯណាណាញោមណាគឺលោកចាញ់ទៅដោយអំណាចនៃការទូមានព្រានបដៅហើយព្រះអង្គវាមើលទៅហាក់បីដូចជាថាចាញ់មីមែនក៏ប៉ុន្តែព្រះអង្គឈ្នះកិលេសហ្នឹងញោមព្រះអង្គឈ្នះកិលេសហើយមីនោះមើលទៅថាមានពលច្រើនមានអីមើលទៅដូចឈ្នះព្រះអង្គមែនប៉ុន្តែចាញ់ព្រះទេចាញ់កិលេសណាញាតិញោមណាបើអញ្ចឹងយើងទាំងអស់គ្នាយើងអ្នកដែលបានអាស្រ័យនៅពុទ្ធសាសនាយើងឈប់ធ្វើជាសត្រូវជាមួយមនុស្សគ្នាយើងញោមធ្វើជាសត្រូវជាមួយអ្នកចិត្តខាងជាមួយញាតិមិត្តជាមួយអ្នកដតីហ្នឹងវាបានមកវិញទៅពៀវិរិយទេណាញោមនេះមកធ្វើជាសត្រូវរបស់លោភៈទោសៈមោហៈណាយើងគ្រប់គ្រាណាទាំងអាត្មាទាំងមហាថែក៏មានលោភៈទោសៈជាសត្រូវមានមោហៈជាសត្រូវមានកិលេសជាសត្រូវមានតណ្ហាជាសត្រូវដែលត្រូវកំចាត់បងចោលដែលត្រូវញោមញីចោលដែលត្រូវធ្វើយ៉ាងម៉េចកុំឲ្យវាមានណាញាតិញោមលើអត់ញាតិញោមហ្នឹងក៏ដូចគ្នាឧបាសកឧបាសិកាហ្នឹងក៏មានលោភៈទោសៈមោហៈកិលេសតណ្ហាហ្នឹងជាសត្រូវឈប់និយាយដើមគេឈប់ជេរបចោគេឈប់ដាក់ទំនាយគេនេះមកនាំគ្នាបៀតបៀនលោភៈទោសៈមោហៈឲ្យវិនិច្ឆ័យឲ្យអន្តរាយញោមលោភៈទោសៈមោហៈវិនិច្ឆ័យដោយសារយើងណាយើងអត់បានពៀវិរិយទេគឺបានមកវិញលោកកតរៈសម្បត្តិឯនោះកុំច្រឡំនោះញោមតែបើឈ្នះសត្រូវគ្នាឯងជាមនុស្សបានពៀវិរិយតែបើឈ្នះលោភៈទោសៈមោហៈបានព្រះនិព្វានណាញោមណាឈប់សំវល់ញោមឈប់ទៅឈប់និយាយដើមគេទៅឈប់ដាក់ទំនាយគេឲ្យគេវិនិច្ឆ័យអន្តរាយអីទៅយាយឈប់ទៅបានហើយគេដាក់ទំនាយគេយូរមកហើយគេមានវិនិច្ឆ័យណាអីដាក់ទំនាយគេតែរហូតប៉ុណ្ណឹងតិចគេដូរឡានតិចគេដូរម៉ូតូអីដល់ពេលគេអត់វិនិច្ឆ័យអត់អន្តរាយគេចេះបានអីនេះចេះក្តៅទីបំផុតដាក់ទំនាយគេដូចជូនពរគេចឹងវាក្តៅអត់ត្រង់ហ្នឹងញោមហើយយើងមើលយើងប្រព្រឹត្តតាមអំណាចកិលេសពេលខ្លះកិលេសត្រូវនាំឲ្យខឹងមកផ្លែតត្រូវនាំឲ្យមួម៉ៅមកផ្លែតត្រូវនាំឲ្យលោភមកផ្លែតត្រូវនាំឲ្យចងពៀចងវិរិយអីចឹងទៅទីបំផុតតើវាបានប្រយោជន៍អីអាហ្នឹងហើយដែលថាចាញ់ណាញោមចាញ់ហើយមិនមែនចាញ់ធម្មតាទេចាញ់ហើយធ្លាក់នរកទៀតញោមហើយយើងសុកចិត្តអីដល់ឲ្យកិលេសដឹកនាំនោះបើថាកើតមកអត់មានព្រះទូមានអត់មានធម៌មានអាយទៅអាហ្នឹងធ្វើម៉េចវាអត់មានអ្នកប្រាប់ណាញោមណាបើវាដូចជាមនុស្សខ្វាក់ភ្នែកអត់មានអ្នកដឹកដៃហើយវាដើរធ្លាក់បន្លាយធ្លាក់លូឯអាហ្នឹងធ្វើម៉េចវាអត់មានអ្នកដឹកដៃគ្នាហ្នឹងឯងវាមិនដឹងចាឥឡូវនេះព្រះទេសនាហើយតើថាខឹងនឹងឯងគឺជាអកុសលលោភៈទោសៈមោហៈជាអកុសលអវិជ្ជាតណ្ហានាំឲ្យមនុស្សប្រព្រឹត្តធ្វើអំពើបាបអ្នកណាធ្វើបាបធ្លាក់នរកឲ្យយើងសុកចិត្តទៅចឹងដែរញាតិញោមវាកើតតន់ធរព្រះទូមានព្រានបដៅឥឡូវហ្នឹងយើងមកទូមានខ្លួនយើងវិញប្រសើរណាដែលព្រះពុទ្ធព្រះអង្គសម្ដែងថាអត្តាហវេចិតាំងសាយោការឈ្នះខ្លួនឯងហ្នឹងប្រសើរហ្នឹងគឺប្រសើរត្រង់ឈ្នះកិលេសញោមឈ្នះកិលេសយើងឈ្នះកិលេសដែលវាតែងតែប្រើយើងកន្លងមកអារឿងអ្នកដតីចាញ់ក៏ចាញ់ទៅវាមិនទៅអន់វាមិនទៅថោកអីទេណាញោមណាឲ្យគេលើសចោះមួយម៉ាត់ពីរម៉ាត់អីហ្នឹងព្រមទេព្រមឲ្យគេលើសទេព្រមទេឲ្យលើសប្រហែលម៉ាត់តែពីរ3ម៉ាត់ទេលើសពី2 3ម៉ាត់ទៅបែបព្រមបានដែរទេហ៎ហ្នឹងឲ្យគេលើសអ្មេចទៅក៏លើសទៅញោមប្រហែលបុគ្គលអស្ចារ្យដោយប្រពុតព្រះអង្គឲ្យព្រាមជេញោមព្រាមជេអកោសកៈព្រាមទៅជេព្រះអង្គមកព្រឹកថ្ងៃត្រង់500គាថាព្រះអង្គកុំឲ្យគេជេព្រោះវាមានទៅត្រូវព្រះអង្គណាព្រះអង្គអត់យកព្រះអង្គអត់ទទួលផង
ហើយយើងវាចេះអញប៉ុណ្ណឹងដែរចេះទ្រាំឲ្យគេជេរដូចអន់ណាតែប្រហែលប្រពុតអគ្គបុគ្គលលើលោកព្រះអង្គគង់ឲ្យគេជេរហើយញោមទីបំផុតអាអ្នកដែលជេរក្តៅក្រហាយព្រះអង្គវាមានបានមកក្តៅក្រហាយណាហើយញាតិញោមប្រើវិធីសាស្ត្រដូចអាត្មាមួយបើថាណាជេរញោមណាដាក់ទំនាញញោមមកព្រឹកថ្ងៃត្រង់ញោមចំក្រោយនាងអើយជេរខ្ញុំទាំងបាម៉ានហ្នឹងខ្ញុំយកទេឲ្យទៅនាងឯងវិញទាំងអស់ទៅណាឯងទូលទៅរែកទៅបាបរបស់ណាឯងទេអ្នកយើងថាតែប៉ុណ្ណឹងគេនោះអាចក្អួតឈាមហ្នឹងញោមខំជេរគេមកព្រឹកគេអត់ក្តៅហើយគេជូនពរឯងមកវិញឲ្យបានអាហ្នឹងដដែលអាហ្នឹងគេអាចក្អួតឈាមដូចប្រពុតចឹងព្រះអង្គទូមានព្រាមតែព្រាមឯងជេរតថាគតមកព្រឹកថ្ងៃត្រង់នេះតថាគតអត់យកទេដូចដែលមានញាតិសម្លាញ់ទៅលេងផ្ទះព្រាមឯងហើយព្រាមឯងយករបស់របរនំចំណីអីជូនគេអត់ហូបហើយគេទៅបាត់របស់ហ្នឹងជារបស់ព្រាមឯងយ៉ាងណានេះអាការដែលព្រាមឯងជេរតថាគតនេះតថាគតអត់យកទេចឹងបើតថាគតអត់យកវាអត់ជារបស់អ្នកណាទេគឺវារបស់ព្រាមឯងណាញោមណាអញ្ចឹងណាយើងគួរគប្បីសិក្សាធម៌កន្លែងហ្នឹងឲ្យវាយល់ហើយយើងមកទូមានចិត្តណាញោមណាហើយការឈ្នះនេះទៀតគឺជាការឈ្នះដល់ប្រសើរដែលពពួកសត្វដតីមិនងាយឈ្នះហើយញាតិញោមដែលឈ្នះហើយមិនចេះត្រឡប់ចាញ់វិញរបស់បុគ្គលអ្នកដែលមានខ្លួនទូមានល្អហើយអ្នកដែលមានការសង្រួមចាកបាបទាំងឡាយទាំងពួងទាំងការឈ្នះនេះឈ្នះខ្លួនឯងហ្នឹងណាញោមបើឈ្នះលបែងក៏ដោយឈ្នះវាយគ្នាក៏ដោយឈ្នះទាត់ឈ្នះធាក់បាច់បុកបតោទ្វា8ឯណាក៏ដោយឈ្នះហ្នឹងថ្ងៃក្រោយគេឈ្នះវិញក៏ទុយលេខចាញ់ឯហ្នឹងឈ្នះចុះស្អែកចាញ់ហើយដល់ពេលចាញ់មិនដែរមួម៉ៅក្តៅក្រហាយគេណាវាអត់មានអីទៅប្រសើរវាអត់មានអីទៅប្រសើរអញ្ចឹងទេណាអាការឈ្នះទាំងអស់ហ្នឹងវាមានពេលចាញ់វាមានពេលឈ្នះណាពេលចាញ់ទៅក៏កោតទុកលំបាកពេលឈ្នះក៏រៀងរីករាយញញឹមស្រស់ស្រាយអីតែប៉ុណ្ណឹងតិចបន្តួចប៉ុន្តែការឈ្នះខ្លួនឯងនេះគឺគ្មានទេវតាមាព្រំឯណាដែលថាមកធ្វើឲ្យបុគ្គលហ្នឹងចាញ់វិញបានឡើយគឺសំដៅទៅលើការឈ្នះរបស់ព្រះអរិយបុគ្គលដែលលោកបានឈ្នះកិលេសយើងមើលព្រះសោតាបណ្ណបុគ្គលក្តីសកតាគាមីបុគ្គលក្តីអនាគាមីបុគ្គលក្តីពេលដែលលោកបានទៅជាព្រះរហន្តឈ្នះកិលេសហើយលោកដែលត្រឡប់មកជាបុថុជនវិញហ៎មានមកវិញហ៎ណាអត់ទេអញ្ចឹងញាតិញោមទាំងអស់គ្នាយើងទូមានហាត់ពុតចិត្តព្រៀនបដៅណាទៅដល់ចិត្តរបស់យើងដើម្បីឲ្យចិត្តហ្នឹងវាស្លូតដើម្បីឲ្យចិត្តហ្នឹងទន់ភ្លន់ចិត្តហ្នឹងវាត្រូវត្រង់ទុកនៅព្រមវិហារធម៌មេត្តាករុណាចេះសដោចេះអាណិតចេះស្រឡាញ់ចេះត្រាប្រណីទៅដល់អ្នកដទៃណាប៉ុណ្ណានេះហើយគឺជាការឈ្នះដ៏ក្រៃលែងគឺជាការឈ្នះដែលព្រះពុទ្ធនិងព្រះអរិយបុគ្គលទាំងឡាយលោកពោលថាជាការឈ្នះដែលមិនត្រឡប់ចាញ់វិញសូមអនុមោទនាខ្ញុំកណាបកស្រាយមានប្រមាណប៉ុណ្ណាលើសលួសខ្វះខាតយ៉ាងណាប្រកេនព្រះមហាថាព្រះអង្គជួយបំពេញបន្ថែមសូមនិមន្តជ្រាបសាធុសាធុសាធុអនុថែជ្រាបឲ្យម៉ោង9 3នាទីហើយតែ9កន្លះគេរាប់បាតហើយយើងនៅដល់ណាថាមិនជ្រាបទៀតញោមមែនទេហើយញោមកូនជ្រាជ្រាបហ៎ជ្រាបហើយជ្រាបហើយហ្នឹងព្រមទទួលតែជ្រាបទៅញោមបើតាមឲ្យអស់ចិត្តទៅវាមិនអស់ហើយអត់អស់ទេតែបន្តិចទៅអ្នកព្រមថាទៀតមិនតន់អស់ចិត្តនឹងសាច់តចង់ខត់អង្វរមិនហ៊ានថាខ្លាចនឿយបកាយបករណាមានញោមមួយនោះនៅតកែវញោមតែនិយាយរឿងបន្តិចតែនៅតកែវវាច្រើនតែទេសម៉ោង8អីចឹងទៅមកចប់ម៉ោងជា10អ្នកតសើព្រមគេហៅមកងក់ក្បែរក្រែរហូតងក់អនុថែទេសចាស់ស្មាចេះមើលគាត់ងក់ស្ដាប់ដល់អេវ៉ាំងកាន់មីក្រូតែមិនតន់អស់ចិត្តនឹងសាច់ធោហើយមិនតន់អស់ចិត្តហ្នឹងមកងក់ម្លឹងទៅហើយអត់អស់ចិត្តសាច់ធោទៀតញោមអីគិតទៅនឹងបើនិយាយចឹងគាត់យល់គាត់លឺហើយអ្នកព្រមមួយហ្នឹងអាត្មាធ្លាប់បង្អាប់គាត់បាទឥឡូវមិនអីទេអស់ចិត្តសាច់ធោញោមហ៎មិនតាន់អស់ចិត្តទេតែក៏មិនតាន់ធុញដែរមែនទេញោមតែពេលវាដល់អាត្មាបញ្ជាក់ថែមបន្តិចឲ្យរឿងឈ្នះខ្លួនឯងហ្នឹងរឿងឈ្នះខ្លួនឯងហ្នឹងគឺឈ្នះលើកិលេសរាប់ម៉ឺនរាប់ពាន់កិលេសណាញាតិញោមណា
dương mơ tạiព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ដែលលោកឈ្នះកិលេសតាំងពីថ្ងៃលោកចេញទៅបួសម្លេះរៀបនឹងចេញទៅបត់រីហុលហ្នឹងប្រសូតបាត់នេះហើយយើងបើមនុស្សធម្មតាយកឈ្នះកើតដែរអាពេលហ្នឹងអត់ទៅទេបើមកអនុថែអីចាំមកទៅចុះកូនប្រុសកើតទៅហើយមែនទេញោមណ៎ហើយបើមហាថែគេលោកអាចខ្លះដល់ហើយយើងមើលរីហុលប្រសូតដែរបើនិយាយពីនាងពំពៀទៀតមានតែអាក្រក់អីញោមណាញោមណ៎ពំពៀស្អាតណាស់បញ្ញពិតតកល្យាណីបើនិយាយពីស្អាតគ្មានណាស្អាតដូចពំពៀនោះទេតែពុទ្ធនៅជាព្រះសទ្ធលោកទៅបានចោលទាំងភរិយាចោលទាំងបុត្រទៅប្រសូតហើយបើសាអនុថែមចាំមកចោលមេយោថែមណាញោមណ៎មិនហ៊ានកណាហ៎កណាហ៎បើកណាយកចុះអនុថែគេយកថែមអញ្ចឹងបានន័យថាពេលហ្នឹងព្រះអង្គឈ្នះកិលេសស្រេចទៅហើយដែលរាប់ម៉ឺនរាប់ពាន់កិលេសក្នុងថ្ងៃដែលព្រះអង្គបានត្រាស់ដឹងមុនព្រះអង្គត្រាស់ដឹងផ្ចាញ់ពពួកមានឹងព្រះអង្គផ្ចាញ់មាបើនិយាយពីមារបស់យើងនិយាយពីកិលេសវិញណាវាមានកិលេសមាវាមានខន្តិមាវាមានទេវបុត្រមាវាមានមជ្ឈមាអភិសង្ខារមាតែពេលហ្នឹងព្រះអង្គឈ្នះមាឈ្នះអាមាមកជ្រែកទាំងអស់ហ្នឹងបានកិលេសព្រះអង្គឈ្មោះថាការឈ្នះយកជ័យជំនះទៅលើកិលេសគឺឈ្នះហើយយើងអត់ទាន់ឈ្នះទេណាញោមណាជាឥឡូវជាទ្រាំខន្តីអំណត់អត់ធន់ធ្វើម៉េចគេបនគេគេសិលគេតែគេស្ដាប់ប៉ាឡោគេដែរទៅហើយបើតែគេបាបគេធ្វើម៉េចគេបាបទៅហើយមកស្វងមកវងអីគេបាបឯងបនតែឯងដូចពេកអញ្ចឹងបាបគេទៅអាហ្នឹងមិននៅអញ្ចឹងទៅនៅអញ្ចឹងពេលខ្លះទ្រាំសង្កត់ដូចយកអាដុំថ្មទៅសង្កត់លើស្មៅពេលដែលសង្កត់យូរទៅដកមកស្មើតែស្មៅវាងាប់លេងដោះសារក្រោយវែងជាងមុនណាញោមណោះមិនកណាណាញោមណោះហ្នឹងកណាអញ្ចឹងមើលក៏ស្ងាត់ឈឹងញោមដែលយកដុំថ្មយកសង្កត់ស្មៅសាកលោមើលទេហ្នឹងហើយហើយពេលសង្កត់ទៅវាងាប់ទេអត់ទេត្រូវទឹកភ្លៀងត្រូវទឹកទន្សើមពេលយកដុំថ្មចេញស្មៅនឹងវែងជាងមុនមែនទេវែងខ្ចីទៀតញោមស្អាតទៀតអាលើកក្រោយអញ្ចឹងយ៉ាងណាមិញមនុស្សពេលខ្លះសមាធិអត់ធ្មត់ទ្រាំតថ្ងៃណាមួយវាខ្ទុះណាញោមទ្រាំនោះវាខ្ទុះអាសមាធិនឹងចេញជេរលើសដើមនេះវាខ្ទុះចេញម្ដងជេរលើសដើមតែអញទ្រាំយូរហើយណាអញទ្រាំទាំងអញចូលសិលមក10ឆ្នាំហ្នឹងអញអត់ថាអត់អីទេថ្ងៃហ្នឹងអញថាណាណីនេះវាខ្ទុះណាញោមអាហ្នឹងកុំខ្ទុះតែឈ្នះកិលេសដោយព្រះអរិយបុគ្គលឈ្នះអត់មានមកឈ្នះតបវិញទេណាញាតិញោមណាអាណដ្ឋបច្ចកៈព្រាមស្ដាប់ខហើយញោមស្ដាប់ហើយព្រោះណាស់ល្អណាស់ប្រសើរណាស់ព្រោះណាស់ល្អណាស់ប្រសើរណាស់ព្រោះណាស់ល្អណាស់ប្រសើរណាស់ព្រះអង្គសម្ដែងធម៌ព្រោះណាស់បានសម្រេចអរិយបុគ្គលថ្នាក់សោតាទៅញោមបានសោតាមកជួបព្រះលើកហ្នឹងអត់ខាតបានសម្រេចសោតាបណៈបុគ្គលទៅឃើញទេញាតិញោមហើយញាតិញោមអត់បានសម្រេចមគ្គផលអីតែសូមឲ្យមានបញ្ញាពិចារណានៅបញ្ញខណ្ឌរបស់យើងផងសូមអនុមោទនា